ជំរាបសួរបងមកឈ្មោះអីដែរ? បាទជំរាបសួរខ្ញុំឈ្មោះវណ្ណា ចុះបង? ខ្ញុំឈ្មោះសម្បត្តិ។ បងថ្ងៃនេះគ្រប់ត្រយគេដែរ? ប្រខាងនេះស្វ័យរៀង។ គិតថាឈ្នះប៉ុន្មានភាគរយ? 90%។ ចំហើយគិតថាគ្រាប់ប៉ុន្មានដែរ? គាត់ថា3 2។ 3 2។ ប្រខាងនេះ3ភ្នំពេញក្រោន2។ ចុះបងខាងនេះ? បាទខ្ញុំស្វ័យរៀងគ្រប់ត្រស្វ័យរៀងជឿជាក់100%។ តែគិតថាគ្រាប់ប៉ុន្មានទល់? គ្រាប់3 1ស្វ័យរៀង3ភ្នំពេញក្រោន1។ តែខ្ញុំអត់ទេខ្ញុំចង់ឲ្យលេង90នាទីហើយបូកថែម15នាទី2ដងហើយប៉េទៀត ពេលច្រើន។ អឺចឹងបងអ្នកសុកណាត់ស្វាយរៀងឬក៏មិនបានឆ្លាញ់ស្វាយរៀង? ខ្ញុំសុកណាត់ស្វ័យរៀង។ អូអញ្ចឹងមិននិយាយមកដូចរៀងស្វាយរៀងស្វាយរៀងបងអ្នកស្វាយរៀងដូចគ្នាមែន? បាទបាទស្វ័យរៀងហ្មង។ មានអីជូនពរជូនពរទៅកាន់ក្រុម? ជូនពរឲ្យស្វ័យរៀងលើកពានមកណា។ ចាបង? ជូនពរឲ្យស្វ័យរៀងទទួលបានជ័យជំនះនៅយប់នេះ។ ចាអរគុណច្រើនបងជូនពរជូនពរជោគជ័យបងជូនពរផ្លូវក្នុង។